ជំរាបសួរប្រិយមិត្តទស្សនិកជនជាទីមេត្រីនៅពេលបន្តិចទៀតនេះកម្មវិធីសម្លេងសមភាព Gender នឹងពិភាក្សាលើប្រធានបទការចិញ្ចឹមថែទាំកូនរបស់អ្នកស្រឡាញ់ភេទដូចគ្នាតើអ្នកស្រឡាញ់ភេទដូចគ្នាមានការលំបាកយ៉ាងណាខ្លះក្នុងការចិញ្ចឹមបីបាច់ថែទាំកូនប្រសិនបើជួបបញ្ហាប្រឈមតើពួកគាត់ដោះស្រាយដោយរបៀបណាខ្លះលោកអ្នកមានសំណួរនិងមតិយោបល់សូមទូរស័ព្ទចូលរួមតាមរយៈលេខ092 99 60 00 081 88 1065 ឬ comment លើទំព័រ Facebook Page VOD ខ្មែរដែលកំពុងផ្សាយផ្ទាល់នេះសំឡេងសមភាព Gender ជំរុញឲ្យមានការចូលរួមចំណែកបង្កើនអំណាចដល់ស្ត្រីក្មេងស្រីនិងក្រុមស្រឡាញ់ភេទដូចគ្នាកម្មវិធីនេះឧបត្ថម្ភថវិកាដោយសហភាពអឺរ៉ុបតាមរយៈ DCAចា៎នេះខ្ញុំផាឡាសូមគោរពនិងសូមជម្រាបសួរទៅកាន់ប្រិមិត្តដែលកំពុងតែតាមដានស្ដាប់ក៏ដូចជាទស្សនាតាមបណ្ដាញសង្គមចា៎ជាពិសេសប្រិមិត្តនៅតាមបណ្ដាខេត្តដែលកំពុងតែតាមដានស្ដាប់នៅតាមវិទ្យុនៅបណ្ដាខេត្តចា៎សូមជម្រាបសួរផងចា៎ហើយប្រិមិត្តនៅតាមបណ្ដាញសង្គមវិញចាបើសិនជាលោកអ្នកមានជាសំណួរអីអាចផ្ដល់ជាសំណួរនៅក្នុងកម្មវិធីយើងបានតាមប្រអប់ comment ចាកម្មវិធីសម្លេងសមភាព Gender ថ្ងៃនេះយើងជជែកអំពីការចិញ្ចឹមថែទាំកូនរបស់អ្នកស្រឡាញ់ភេទដូចគ្នាចាយើងចង់ដឹងថាតើអ្នកស្រឡាញ់ភេទដូចគ្នាគាត់មានការថែទាំកូនបែបណាចាហើយដែលដូចប្រិមិត្តអ្នកស្ដាប់បានដឹងហើយថាកម្មវិធីយើងតែងតែចូលរួមចំណែកនៅក្នុងការលើកកម្ពស់សិទ្ធិរបស់អ្នកស្រឡាញ់ភេទដូចគ្នាក៏ដូចជាស្ត្រីចាឲ្យមានការចូលរួមចំណែកនៅក្នុងសង្គមចានៅក្នុងកម្មវិធីយើងថ្ងៃនេះគឺយើងមានប្រិមិត្តចំនួនសំទោសវាគ្មិនចាហើយនឹងភ្ញៀវកិត្តិយសយើងមួយរូបចាវាគ្មិនរបស់យើងនៅក្នុងបន្ទប់ផ្សាយថ្ងៃនេះគឺមានលោកឈុំរដ្ឋាដែលជាអ្នកសម្របសម្រួលផ្នែកចងក្រងសហគមន៍នៃសហគមន៍ឥន្ទនូកម្ពុជាចាដោយគណៈនេះលោករដ្ឋានៅក្នុងបន្ទប់ផ្សាយទៅហើយនេះខ្ញុំអនុញ្ញាតជម្រាបសួរតែម្ដងចាសូមជម្រាបសួរលោករដ្ឋាចាជម្រាបសួរបងផាឡាអរគុណហើយក៏សូមជម្រាបសួរទៅកាន់ភ្ញៀវកិត្តិយសយើងគឺអ្នកនាងពៅដាលីនដែលជាសមាជិកសកម្មរបស់រ៉ុកចាសូមជម្រាបសួរចាបងដាលីនចាជម្រាបសួរបងនិងជម្រាបសួររដ្ឋាផងអរគុណបងចាប្រិមិត្តមានឱកាសនៅក្នុងការចូលរួមជជែកក៏ដូចជាសួរដេញដោលមកកាន់វាគ្មិនរបស់យើងក៏ដូចជាភ្ញៀវកិត្តិយសយើងបានប្រព័ន្ធទូរស័ព្ទរបស់យើងមាន2ខ្សែដែលមានលេខ092 99 60 00និងមួយខ្សែទៀតគឺ081 88 1065ចាចំពោះប្រិមិត្តនៅតាមបណ្ដាញសង្គមលោកអ្នកអាចប្រាប់ពីលេខទូរស័ព្ទនៅក្នុងប្រអប់ comment ក្រុមការងារយើងនឹងចូលរួមcall ទៅកាន់ទូរស័ព្ទត្រឡប់ទៅកាន់លោកអ្នកវិញចាអញ្ចឹងកុំឲ្យខាតពេលនោះនាងខ្ញុំអនុញ្ញាតចង់ដឹងពីប្រវត្តិខាងបង Linda សិនចាដាលីនចាបងដាលីនអាចជួយណែនាំនិងប្រាប់ពីស្ថានភាពគ្រួសារផងបងបានទេហើយបច្ចុប្បន្នបងនៅទីរួមខេត្តឬក៏នៅទីក្រុងភ្នំពេញចាអរគុណច្រើនបងចាអរគុណអ្នកខ្ញុំឈ្មោះពៅដាលីននៅខេត្តព្រះវិហារហើយជាអ្នកស្រឡាញ់ភេទដូចគ្នាខ្ញុំមានគ្រួសារមានបានបានចាត់ដៃគ្នាជាមួយគ្រួសារខ្ញុំហ្នឹង9ឆ្នាំហើយនឹងបានធ្វើការស្មុំកូនមួយដែលឥឡូវរយៈពេលឥឡូវគឺគាត់មានអាយុ5ឆ្នាំហើយបងចាគ្រួសារបងមានកូនតែម្នាក់ទេចាបងសូមសួរម្ដងទៅបងក្នុងសមាជិកគ្រួសារបងហ្នឹងមានកូនតែម្នាក់ទេចាបងចាគឺមានតែកូនម្នាក់អីបងចាបងអាចនិយាយពីបទពិសោធន៍នៃការកសាងគ្រួសាររបស់បងផងបានទេថាតើបងស្គាល់គ្នាហ្នឹងពីពេលណាដែរចាហើយការចាប់ដៃគ្នាយ៉ាងណាដែរចាក្នុងការខ្ញុំស្គាល់គ្នាមករហូតមកដល់ឥឡូវគឺរយៈពេល9ឆ្នាំដោយសារតែខ្ញុំជាអ្នកលក់ដូរនៅក្នុងផ្សារហើយគាត់ជាអ្នកលក់ដូរដែរតែគាត់លក់តែកាប់នឹងតាមលំអរំណប់តាទី1ហើយទី2ខ្ញុំក៏បានសម្រេចចិត្ត
ធ្វើការក្នុងកូនមួយដែលជាចំណងដៃរបស់ពួកខ្ញុំហ្នឹងបានព្រោះតាំងពីគាត់អត់ទាន់ដល់បានកន្លះខែមែនចាបងស្គាល់គ្រួសារបងហ្នឹងរយៈពេលប្រហែលឆ្នាំដែរចាបងស្គាល់គ្រួសារបងហ្នឹងរយៈពេលប្រហែលឆ្នាំហើយចាក៏រយៈពេលតាំងពីដើមរហូតដល់ឥឡូវរយៈពេលបាន9ឆ្នាំហើយបង9ឆ្នាំចាចុះពេលចាប់ដៃគ្នារស់នៅកសាងគ្រួសារនេះប្រើពេលអស់ប្រហែលមកដល់បច្ចុប្បន្ននេះចានិយាយរួមទៅខ្ញុំស្គាល់ភ្លាមខ្ញុំអាចថារយៈពេលតាមតាប្រហែលជា2 3ខែគឺខ្ញុំចាត់ដៃរស់នៅមួយគ្នាហ្មងអញ្ចឹងវាអាចរយៈពេលដែលថាតាំងពីស្គាល់គ្នាលោកមកលើគឺខ្ញុំមានរយៈពេល9ឆ្នាំហើយបងដែលថាស្គាល់ភ្លាមយើងនៅមួយគ្នាភ្លាមអញ្ចឹងណាបងចាពេលហ្នឹងយ៉ាងម៉េចដែរការរាប់អានគ្នាហ្នឹងតើមានការកម្មរកោសអីដែរទេឬក៏មានបញ្ហារារាំងអីឬក៏មានការរើសអើងអីដែរទេបងចាបើពីដើមគឺរារាំងពីក្រុមគ្រួសារដែរប៉ុន្តែលក្ខណៈថាម្ដាយរបស់ខ្ញុំហ្នឹងគាត់រៀងគាត់ចាស់ហើយអញ្ចឹងគាត់កម្មឈរកាន់អាគាត់ប្រាប់ពីមួយម៉ាត់ថាគុំទៅធ្វើបាបអីពួកវាគុំទៅបែកបាក់វាកូនដឹងគ្នានឹងសាងបុណ្យសាងបាបណាទេបានអាចមកជួបគ្នាត្រីវាស្រីដូចគ្នាដល់ពេលហើយចឹងទៅបានបងខ្ញុំក៏គាត់ធៀនខលកំហឹងម្ដងតិចហើយការរស់នៅរបស់ខ្ញុំក៏ខ្ញុំអត់ដែលបានទៅបង្កបញ្ហាឬមួយក៏ធ្វើឲ្យមហាជនឬមួយក៏នៅក្នុងសហគមន៍របស់យើងហ្នឹងមានភាពក្តៅក្រហាយអីដែរគាត់ថាក្តៅក្រហាយហ្នឹងក្តៅក្រហាយយ៉ាងម៉េចបងចាលក្ខណៈថាពេលខ្លះយើងយកគ្រូសាអញ្ចឹងទៅបើមិនជាយើងយកគ្រូសាបងអញ្ចឹងយើងមិនអាចបន្តទៅលើមនុស្សប្រុសថាឲ្យតែយកគ្រួសារទៅមានបញ្ហាតែថាពេលខ្លះទៅមានចំនួនប្រអំពើហិង្សាក្នុងគ្រួសារឬមួយក៏គាត់ថាទីអញ្ចឹងទៅមកមានបញ្ហាអីចឹងទៅប៉ុន្តែចំណុចហ្នឹងគឺគាត់អត់មានទេសម្រាប់ខ្ញុំចាគឺគាត់ដឹងតែរតិចតួចថាចំណុចអីគឺលើយើងពីរនាក់ដែលថាខ្ញុំរស់នៅក្នុងបន្ទប់គ្រួសារខ្ញុំមែនប៉ុន្តែគ្រួសារខ្ញុំទាំងអស់ហ្នឹងគឺគាត់អត់គេហៅថាទូនាំរឿងចំណូលយើងហ្មងចំណាយយើងហ្មងណាបងចាអញ្ចឹងគឺយើងជីវិតពីរអ្នកដែលខ្ញុំគឺខ្ញុំមកបានពីទូអញ្ចឹងទៅខ្ញុំទុកដាក់ខ្លួនឯងទៅហើយក៏កើតទៅជាបានរបស់បានដីបានឃ្លីអីទូអញ្ចឹងទៅក៏ការមើលងាយឬមួយក៏ការកំហឹងបុគ្គលហ្នឹងគឺខលចុះទៅតាមដែលទង្វើរបស់ពួកខ្ញុំធ្វើជារៀងរាល់ថ្ងៃហ្នឹងទៅបងចាហើយអូនចូលចិត្តអូនសំទោសអូនសម្រាប់ចិត្តចូលជាសមាជិករកហ្នឹងពីពេលណាដែរចាតាំងពី2015 16អីអាចលក្ខណៈថា6 7ឆ្នាំអីដែរចាតាំងពី2015មកចាពេលហ្នឹងហេតុអីបានជាបងសម្រាប់ចិត្តចូលជាសមាជិករបស់សហគមន៍អិនកានូកម្ពុជាដែលយើងហៅកាត់ថារ៉ុកនេះចាអ្វីដែលជាការជំរុញឲ្យខ្ញុំចូលជាសមាជិកនៅក្នុងសហគមន៍រ៉ុកដោយសារតាទី1ខ្ញុំឃើញក្រុមការងារក្នុងសហគមន៍របស់យើងហ្នឹងគាត់តែងតែធ្វើឬមួយក៏គាត់តែងតែលក្ខណៈថាគិតគូរពីពួកអ្នកដែលស្រឡាញ់គ្នាដូចគ្នាចន្លោះខ្វះខាតរបស់ពួកខ្ញុំឬមួយក៏អ្វីដែលពួកខ្ញុំទទួលស្នើសុំនឹងដូចជាសម្បត្តិដំណើរសម្បត្តិពីសភៅគ្រួសារបញ្ញាបត្រអីហ្នឹងគឺគាត់តែងតែបំពេញចន្លោះហ្នឹងតែយើងត្រូវធ្វើដូចមួយដេចបានត្រូវបានឯកសារបែបហ្នឹងហើយអ្វីដែលសំខាន់គឺខ្ញុំចង់ជំរុញឲ្យសហគមន៍របស់យើងទូទាំងប្រទេសកម្ពុជាយើងនឹងបានបញ្ឈប់ការរើសអើងអ្នកដែលឆ្លងជួយដូចគ្នាចាអរគុណដាលីនចាឥឡូវយើងជួបខាងរដ្ឋាជាអ្នកសម្របសម្រួលផ្នែកចងក្រង
សហគមន៍នៃសហគមន៍ឥន្ទនូកម្ពុជាចង់ដឹងពីសកម្មភាពមួយចំនួនរបស់ខាងសហគមន៍ឥន្ទនូកម្ពុជាតើសហគមន៍ឥន្ទនូកម្ពុជាមានជាសកម្មភាពអីខ្លះដែរចាកន្លងមករដ្ឋាចាអរគុណបងផល្លាម្ដងទៀតជាដំបូងខ្ញុំសូមជំរាបសួរហើយនឹងគ្រប់បងប្អូនដែលកំពុងតែតាមដានស្ដាប់ហើយនឹងមើលទៅតាមបណ្ដាញសង្គមនេះហើយជាពិសេសផ្ញើក្តីនឹកដល់សមាជិកសហគមន៍ឥន្ទនូកម្ពុជានៅគ្រប់ខេត្តក្រុងដែរត្រឡប់មកថាសហគមន៍ឥន្ទនូកម្ពុជាហៅកាត់ថារកជាណាគេពួកយើងធ្វើការជាមួយនឹងបងប្អូនអ្នកស្រឡាញ់ភេទដូចគ្នាក៏ដូចជាជាមួយនឹងអាជ្ញាធរដើម្បីប្រជាការយល់ដឹងហើយនឹងធ្វើម៉េចយើងធ្វើការដើម្បីឲ្យមានការការពារការទទួលស្គាល់គំពីយូរអង្វែងដល់បងប្អូនសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាយើងបងចាមានសកម្មភាពអីខ្លះដែរនៅក្នុងគម្រោងរបស់សហគមន៍ឥន្ទនូដែលយើងហៅកាត់ថារកនេះចាបាទបងយើងមានកម្មវិធីចងក្រងព្រោះធម្មតាអ្នកស្រឡាញ់ភេទដូចគ្នាបងប្អូនយើងនៅគ្រប់កន្លែងទាំងអស់ហ្នឹងអញ្ចឹងយើងទៅហៅទៅរកគ្នាគៀកោគ្នាបានស្គាល់គ្នាអញ្ចឹងយើងមានកម្មវិធីចងក្រងយើងមានកម្មវិធីក្នុងការតស៊ូមតិបណ្ដាគាត់ផ្សព្វផ្សាយគាត់បញ្ជ្រាបបណ្ដុះបណ្ដាលហើយនឹងធ្វើការជាមួយនឹងអាជ្ញាធរនៅថ្នាក់មូលដ្ឋានហើយក៏ដូចជានៅក្នុងថ្នាក់ជាតិដែរចាមកដល់ពេលនេះតើរកមានសមាជិកគ្រួសារអ្នកស្រឡាញ់ភេទដូចគ្នានឹងចំនួនប្រមាណហើយចាបាទអរគុណបងដូចខាងដើមអញ្ចឹងយើងកម្មវិធីចងក្រងយើងដើរហៅរកគ្នាស្គាល់គ្នាដែលយើងហៅជាសមាជិកផរកហ្នឹងដែលយើងបានទៅចងក្រងទៅជួបទៅស្គាល់ផ្ដោះផ្ដងស្គាល់គ្នាហ្នឹងមានប្រមាណជា 2000 នាក់ជាថ្ងៃនៅខាងក្នុងហ្នឹងដែរនៅខាងក្នុងហ្នឹងគឺមានដែលគាត់រួមរស់ជាដៃគូស្នេហាជាដៃគូកសាងគ្រួសារនៅក្រុមដំបូលផ្ទះតែមួយគឺមានដែរចាអ្នកណាខ្លះដែរដែលគាត់ជាអ្នកស្រឡាញ់ភេទដូចគ្នាហើយចូលនៅក្នុងជាសមាជិករបស់សហគមន៍ឥន្ទនូនោះចាភាគច្រើនគាត់ជាអ្នកស្រឡាញ់ភេទដូចគ្នាស្រីនិងស្រីឬក៏ប្រុសនិងប្រុសឬក៏យ៉ាងណាអាចជួយជម្រាបបានទេបាទអរគុណបងពូពួកយើងដោយឥន្ទនូយើងពណ៌ចម្រុះច្រើនហ្នឹងអញ្ចឹងពួកយើងមានចម្រុះទាំងអស់មានស្ត្រីគាត់ស្រឡាញ់ស្ត្រីមានបរិសុទ្ធស្រឡាញ់បរិសុទ្ធអ្នកស្រឡាញ់ទាំងពីរភេទហើយនឹងមានអ្នកដូរ gender ពីប្រុសទៅស្រីពីស្រីទៅប្រុសអញ្ចឹងដែរបងដោយឡែកបើជាគ្រួសារការកសាងជីវិតគ្រួសារជាដៃជាគូគាត់គឺមានចម្រុះដែរបងមានស្ត្រីជាមួយស្ត្រីអញ្ចឹងទៅបរិសុទ្ធជាមួយនឹងបរិសុទ្ធអញ្ចឹងទៅអ្នកខ្លះគាត់ជាស្ត្រីភេទកណាត់ជាស្ត្រីទាំងពីរប៉ុន្តែមានម្នាក់គាត់យើងហៅអ្នកបដូរ gender ទៅជាបរិសុទ្ធហ្នឹងគាត់កាត់សក់ខ្លីគាត់ធ្វើដើរតួជាប្តីអញ្ចឹងទៅហ្នឹងហើយអ្នកទៀតគាត់ជាប្រពន្ធប៉ុន្តែដល់ឡែកមានប្រុសដែលគាត់ទាំងពីរអ្នកដែរហើយក៏មានស្ត្រីទាំងពីរអ្នកដែរចាភាគច្រើនអ្នកស្រឡាញ់ភេទដូចគ្នាហ្នឹងគាត់មានវ័យយ៉ាងណាដែរវ័យចាស់ឬក៏ក្មេងដែលជាសមាជិករបស់សហគមន៍ឥន្ទនូដែលបានចងក្រងជាគ្រួសារអ្នកស្រឡាញ់ភេទដូចគ្នានេះចាបាទជាទូទៅដោយសារតែរកយើងធ្វើការជាមួយនឹងមនុស្សពេញវ័យជាអ្នកស្រឡាញ់ភេទដូចគ្នាគឺចាប់ពី18ឆ្នាំឡើងទៅដែលយើងទៅចងក្រងទៅស្គាល់នឹងហើយរហូតដល់សមាជិកយើងមានអាយុគាត់ដែលចាស់ហ្នឹងរហូតដល់អាយុ78ឆ្នាំហ្នឹងហើយបងដែលគាត់ចាស់ចាភាគច្រើនអ្នកដែលគាត់ចូលជាវ័យចាស់នេះសំដៅទៅលើថាអ្នកដែលគាត់មានអត្តសញ្ញាណយ៉ាងម៉េចដែរជាស្ត្រីស្រឡាញ់ស្ត្រីឬបុរសស្រឡាញ់បុរសច្រើនជាងចំណុចនេះតើអាចបង្ហាញបានទេចាជាក់ស្ដែងគាត់ជាអ្នកផ្លាស់ប្ដូរ gender ពីស្ត្រីទៅបុរសគាត់តបតែងខ្លួនទៅជាមនុស្សប្រុសតែគាត់មានភេទកណាត់ជាស្ត្រីហើយគាត់បានកសាងក្នុងគ្រួសារបានកសាងគ្រួសារពូនកូនជាចៅអីចឹងនៅក្នុងសហគមន៍យើងដែរបងហ្នឹងហើយចាអរគុណរដ្ឋាចាត្រឡប់មកខាងបងដាលីនវិញចាបងដាលីនបើយើងក៏លេចទៅមើលស្ថានភាពគ្រួសារបងវិញនៅពេលដែលបងចាប់ផ្ដើមមុននឹងចាប់ផ្ដើមសម្រាប់ចិត្តថាយកគ្នាជាលក្ខណៈគ្រួសារនេះតើហេតុអីបានបងសម្រាប់ចិត្តថាត្រូវជ្រើសរើសដៃគូបងនឹងចាបងមានទំនុកចិត្តឬក៏មានការយល់ឃើញយ៉ាងណាចាចាបងចាអរគុណច្រើន
អ្វីដែលឲ្យខ្ញុំសម្រេចចិត្តបានថាអាចផ្ញើជីវិតអាចផ្ញើអនាគតបានលើគាត់ដោយសារថាគាត់ជាមនុស្សដូច gender ពីស្រីមកប្រុសមែនក៏ប៉ុន្តែបដិបត្តិរបស់គាត់ដែលគាត់ជាគ្រួសារដូចបរិសុទ្ធទូទៅដែលគេមានភាសាហ្នឹងគឺគាត់អាចបំពេញឲ្យយើងបានដោយសារថាគាត់យកចិត្តទុកដាក់លើខ្ញុំហើយជីវិតដែលគាត់ត្រូវរ៉ាប់រងដែលគាត់លក្ខណៈយើងពីមកថាគាត់គ្រប់គ្រងគាត់រកស៊ីលើថៃចឹងគឺគាត់អាចធ្វើបានហើយបន្ទាប់មករយៈពេលដែលខ្ញុំធ្វើការក្នុងកូនអូនហេងមកហ្នឹងគឺគាត់បំពេញជាទូនាទីជាពុកបានល្អដែលខ្ញុំគិតថាពេលខ្លះមិនប្រកាសថាមនុស្សក៏ពេញវិញបានយើងត្រូវបានយើងសម្រាប់ចិត្តថាត្រូវផ្ញើជីវិតផ្ញើអនាគតលើគាត់ទេគឺការរស់នៅរបស់គាត់ឬមួយក៏ការដែលខ្ញុំស័ក្តិសមមួយគ្នាគឺគាត់តែងតែធ្វើនៅអ្វីមួយដែលគាត់ជាមនុស្សប្រឲ្យយើងតាមមានភាពកក់ក្ដៅហើយនឹងមានការទុកចិត្តទៅលើគាត់ដែលថាសម្ដីសម្ដៅឬមួយក៏ការរស់នៅរបស់គាត់នៅសហគមន៍ឬមួយក៏នៅទីផ្សារគឺអត់ដូចជាអ្វីវាថាលក្ខណៈតាមមកទៅរឿងអើងច្រើនទៅជាដោយសារថាគាត់ធ្វើអ្វីមួយគឺគាត់បាត់បែនទៅតាមពេលវេលារបស់គាត់ដែលគាត់រស់នៅជាមួយសហគមន៍ផ្សេងៗឬមួយក៏គាត់បាននៅតាមតំបន់ផ្សារជុំគ្នាប្រជាជនអីចឹងណាបងចានេះជាកត្តាឲ្យបងសម្រេចចិត្តមើលឃើញចំណុចល្អរបស់គាត់ហើយឈានទៅដល់ការសម្រេចចិត្តថានឹងចាប់ដៃគូជាមួយគាត់ចុះឥឡូវបន្ទាប់ពីបងព្រមចាប់ដៃគូជាមួយគាត់រស់នៅជាមួយគ្នាមកដល់បច្ចុប្បន្ននេះតើបងមានជួបកត្តាប្រឈមអីខ្លះដែរសម្រាប់ខ្លួនបងដែលជាអ្នកស្រឡាញ់ភេទដូចគ្នាទាំងកូនទាំងអីណាចាចាអរគុណបងហើយអ្វីដែលខ្ញុំប្រឈមខ្លាំងជាងគេមិនថាខ្ញុំឬមួយក៏បងប្អូនពុកម៉ែដែលស្រឡាញ់គេដូចគ្នាទូទៅទេគឺពួកខ្ញុំប្រឈមមុខនឹងការទី1ការរើសអើងសម្រាប់អ្នកដែលស្រឡាញ់គេដូចគ្នាបច្ចុប្បន្ននេះនៅមានការរើសអើងដែរបងចាបច្ចុប្បន្ននេះគឺនៅតែមានអ្នករើសអើងអ្នកស្រឡាញ់គេដូចគ្នាមើលងាយហើយអ្វីដែលខ្ញុំមានបញ្ហាសំខាន់បំផុតនោះគឺខ្ញុំធ្វើការក្នុងកូនមួយដែលគាត់មានអាយុតាំងពីអត់ទាន់បានកន្លះខែរហូតមកដល់លើ5ឆ្នាំហ្នឹងគឺយើងខ្ញុំនឹងខ្វះឯកសារសម្បត្តិកំណើតរបស់គាត់ដោយសារតែពួកខ្ញុំអត់ដូចភេទដូចគ្នាដែលគាត់រីអវិវិពាឬមួយក៏យើងយកគ្នាហ្នឹងយើងមានសម្បត្តិអភិវិពាមានសភៅគ្រួសារដល់ពេលពួកខ្ញុំខ្វះឯកសារហ្នឹងអញ្ចឹងខ្ញុំពិបាកធ្វើការធ្វើសម្បត្តិកំណើតឲ្យអូនហេងចាហើយបន្ទាប់មកក៏ពេលដែលគាត់យើងអត់មានសម្បត្តិកំណើតមានអីគាត់អញ្ចឹងពេលដែលយើងត្រូវការចាក់វ៉ាក់សាំងចាក់អីឲ្យគាត់ឬមួយចុះឈ្មោះឲ្យគាត់គឺអត់មាននៅក្នុងក្របខ័ណ្ឌដូចគេដែលរងថ្ងៃអូនហេងគាត់អាចចូលរៀនបានសាលាទូទៅនិងសាលាខ្មែរសាលាអង់គ្លេសគឺអាស្រ័យទៅលើគេស្គាល់ខ្ញុំហើយនឹងគ្រួសារខ្ញុំទេលក្ខណៈថាយើងយកទៅផ្ញើគេអញ្ចឹងណាបងចាពេលដែលលំបាកហ្នឹងបងអាចជួយបញ្ជាក់បន្តិចនៅពេលដែលបងទៅធ្វើលិខិតសម្បត្តិបញ្ជាក់សម្បត្តិកំណើតរបស់កូនបងនៅសហគមន៍ឬក៏នៅឃុំរបស់បងហ្នឹងតើអ្វីដែលបងគិតថាជាការលំបាកសម្រាប់បងនោះជាលក្ខណៈយ៉ាងម៉េចលំបាកនេះចាបងចាដោយសារតែខ្ញុំអត់ដែរមានតូននេះពីដើមឡើយខ្ញុំទៅធ្វើសម្បត្តិកំណើតឲ្យអូនហេងណាខ្ញុំទៅប៉ោះគេរុញមកឃុំគេរុញឲ្យយើងទៅតុលាការរុញការរុញនេះដោយបញ្ជាក់ហេតុផលយ៉ាងម៉េចដែរចាគាត់ថាបើធ្វើការស្មុំកូនហើយចាយយកអ្នកឯងឆ្លាញ់គេដូចគ្នាអញ្ចឹងហើយឯងធ្វើការស្មុំកូនហ្នឹងតើតែឯងទៅដាច់លក្ខណៈថាចង់និយាយថាយើងគាត់ឲ្យយើងបំពេញឯកសារហ្នឹងដើម្បីឲ្យតុលាការគេរៀបចំកោះហៅម្ដាយបង្កើតរបស់កូនរបស់ខ្ញុំហ្នឹងដើម្បីមកផ្ដាច់គេមានបានលក្ខណៈថាចង់និយាយថាយើងមកធ្វើពាក្យធ្វើកណ្ដាស់ស្នាមដើម្បីថាកូននេះខ្ញុំបានធ្វើការស្មុំហ្នឹងដើម្បី
មុំពេញច្បាប់មុំត្រឹមត្រូវទៅតាមច្បាប់អីចឹងណាបងចាបន្ទាប់មកខ្ញុំក៏ធ្វើឯកសារនៅខាងសាលាក្រុងហ្នឹងខ្ញុំដាក់ចោលទៅគេថាចាំគេខលហើយខ្ញុំពីមានពាក្យតងគេទៅគេថាអត់ទាន់បានធ្វើទេឯកសារហ្នឹងដោយសារថាចាំមើលបន្តិចទៅចាំពេលគេរុញទៅលើគេពិសាគ្នាគេនឹងខលមកខ្ញុំពីអញ្ចឹងណាបងចាពេលដែលបងទៅជួបជាមួយអាជ្ញាធរឃុំដំបងនៅក្នុងការសុំកូនមកនេះតើបងមានលាយលាក់អក្សរឬក៏បានធ្វើអីជាមួយគ្នាដើម្បីជាផុសតាំងសម្រាប់បងទាំងពីរទេចាបងថាដែលខ្ញុំមានសភៅស្នាក់នៅរបស់ខ្ញុំមានតែខ្ញុំបានប្តីប្រពន្ធរបស់ខ្ញុំហើយនឹងមានកិច្ចសន្យាការដែលខ្ញុំទៅស្មុំកូនពីខាងម្ដាយរបស់គេនេះមានលុយលាក់ដូចជាមេឃុំមេភូមិហើយនឹងឪពុកនឹងម្ដាយរបស់កូនហេងហ្នឹងគឺមានស្នាមមេដាយត្រឹមត្រូវប៉ុន្តែគាត់ថាឯកសារហ្នឹងគឺវាអត់ត្រឹមត្រូវទៅតាមច្បាប់ដែលចែងបានមកទេគឺយើងត្រូវការឲ្យតុលាការគេរៀបចំកោះហៅម្ដាយរបស់កូនរបស់ខ្ញុំហ្នឹងមកពីខាងស្រុកហ្នឹងឡើងមកផ្ដាច់មកធ្វើចិត្តសន្យាឬមកក៏ធ្វើពាក្យនឹងខាងព្រះវិហារនេះសិនដើម្បីបានឲ្យស្របច្បាប់អញ្ចឹងណាបងចាអញ្ចឹងបងសម្រាប់ចិត្តយកកូនមកចិញ្ចឹមនេះរយៈពេលប្រហែលឆ្នាំហើយចារយៈពេលមកដល់ឥឡូវនេះគឺ5ឆ្នាំហើយបងចាមិនបានបងសម្រាប់ចិត្តថាយកកូនមកចិញ្ចឹមចាទី1ជីវិតរបស់គាត់ដែលខ្ញុំដឹងពីដើមឡើយគឺកំសត់បើមិនជាខ្ញុំអត់បានយកគាត់មកមើលថែអញ្ចឹងទេគាត់នឹងគាត់ត្រូវតែនៅជាមួយអ្នកផ្សេងឯងដោយសារតែគ្រួសាររបស់គាត់នៅមានបញ្ហាទី1ហើយទី2ខ្ញុំចង់ជម្រាបប្រាប់អ្នកទាំងអស់គ្នាសម្រាប់អ្នកដែលស្រឡាញ់ជាតិដូចខុសពីគ្នាហ្នឹងគឺថាខ្ញុំក៏មានលទ្ធភាពខ្ញុំក៏ចង់មានគ្រួសារមួយដ៏កក់ក្ដៅដូចគេទូទៅដែរទី1ហើយទី2ខ្ញុំគិតថាខ្ញុំអ្នកស្រឡាញ់គេដូចគ្នាខ្ញុំធ្វើការស្មុំកូនខ្ញុំអត់មានខ្មាស់អៀនឬមួយក៏ខ្ញុំមានតែខ្លាចគេថាខ្ញុំចិញ្ចឹមគាត់អត់បានល្អឬមួយក៏ខ្ញុំមើលថែគាត់អត់បានល្អខ្ញុំចង់បញ្ជាក់ប្រាប់អ្នកដែលជាពិសេសអ្នកដែលប្រើអើងអ្នកដែលស្រឡាញ់គេដូចគ្នាហ្នឹងចង់ប្រាប់គាត់ថាខ្ញុំក៏អាចមើលថែខ្ញុំក៏ពួកខ្ញុំក៏អាចចិញ្ចឹមកូនបានល្អមួយដើម្បីជួយទៅដល់សង្គមរបស់យើងទៅមុខទៀតដែរបងចាអរគុណបងលីនដាចាបន្តិចទៀតចង់ឲ្យបងចែករំលែកពីការមើលថែទាំកូនរបស់បងក្នុងនាមអ្នកស្រឡាញ់ភេទដូចគ្នាចាឥឡូវនេះពីកម្មវិធីយើងសម្រាប់បន្តិចសិនហើយចូលមកវិញយើងនឹងជជែកបន្តចាស្ដាប់កម្មវិធីសមភាព Gender អ្នកមានសំណួរមែនទេទូរស័ព្ទមកលេខ092 99 60 00និង081 88 1065សំឡេងយើងដើម្បីរួមចំណែកលុបបំបាត់ការរើសអើងប្រឆាំងស្ត្រីកុមារនិងក្រុមស្រឡាញ់ភេទដូចគ្នាដើម្បីកុំឲ្យខកខានក្នុងការទទួលព័ត៌មានថ្មីសំខាន់តាមរយៈ VOD Facebook សូមធ្វើការណែនាំគន្លឹះមួយចំនួនដោយគ្រាន់តែចូលទៅកាន់សញ្ញាចុច3យកពាក្យ Manage Follow Setting យកពាក្យ Live Video ហើយចុចពាក្យ Highlight ដែលមានរូបកណ្ដឹងចុងក្រោយសូម Tick លើពាក្យ All Notification ជាការស្រេចរាល់ព័ត៌មានថ្មីសំខាន់និងទាន់ហេតុការណ៍ដែលកំពុងធ្វើការផ្សាយផ្ទាល់លោកអ្នកនឹងទទួលបានភ្លាមនិងមុនគេ VOD ព័ត៌មានជាទីទុកចិត្តរបស់លោកអ្នកចាប្រិមិត្តដែលកំពុងតែតាមដានស្ដាប់កម្មវិធីសម្លេងសមភាព Gender ចាយើងកំពុងតែជជែកការចិញ្ចឹមថែទាំកូនរបស់អ្នកស្រឡាញ់ភេទដូចគ្នាចាមិញនេះយើងដឹងពីប្រវត្តិនៅក្នុងការតំណាក់តំណងរវាងពួកគាត់ក្នុងនាមជាអ្នកស្រឡាញ់ភេទដូចគ្នាហើយជាបញ្ហាប្រឈមដែលពួកគាត់កំពុងតែជួបប្រទះហើយចាតិចទៀតយើងនឹងចូលដល់ថាតើការមើលថែទាំកូនយ៉ាងម៉េចសម្រាប់ពួកគាត់ជាអ្នកស្រឡាញ់ភេទដូចគ្នាហើយមិញអធិស្ឋានដែរចាហៅបងដាលីនហៅលីនដាចា
ច្រឡំផ្ទុយឈ្មោះចាអរគុណសម្រាប់ការចូលរួមនៅក្នុងកម្មវិធីយើងវល់មកកាន់រដ្ឋាវិញចង់ដឹងពីខាងរដ្ឋាសង្កេតឃើញជាទូទៅចំពោះអ្នកក្រុមគ្រួសារដែលគាត់ស្រឡាញ់ភេទដូចគ្នាណាក្នុងសង្គមហ្នឹងតើមានលក្ខណៈយ៉ាងណាដែរសម្រាប់ពេលបច្ចុប្បន្ននេះចាជីវិតគ្រួសារពួកគាត់ណាចាបាទបងអរគុណបងផល្លាសម្រាប់សំណួរបងហើយអរគុណបងដាលីនមែនតើបងដែលបងបានចែកម្លែកពីបទពិសោធន៍ហើយនឹងភាពជាម្ដាយដែលស្មុំកូនចូលមកចិញ្ចឹមជាពិសេសបទពិសោធន៍កសាងគ្រួសារផងបងត្រឡប់មកសំណួរវិញស្ថានភាពពួកយើងបងដូចបងដាលីនគាត់រៀបរាប់មិនអញ្ចឹងយើងចាប់ដៃកសាងគ្រួសាររស់ស៊ីចិញ្ចឹមបីបាច់មើលថែគ្នាដូចគេដូចឯងហ្នឹងហើយមានភាពជាឲ្យខំប្រឹងចិញ្ចឹមកូនឲ្យល្អព្រោះធម្មតាបងប្អូនយើងមួយចំនួនកើតមកអត់ត្រូវបានទទួលស្គាល់ឬក៏ម៉ាក់ងាយដាច់ដោយខ្លោចផ្សារស្រាប់ហើយអញ្ចឹងដល់តែក៏បានកសាងគ្រួសារជាងហើយចង់បានកូនយកមកចិញ្ចឹមបីបាត់ថ្នាក់ថ្នមហ្នឹងគឺធ្វើម៉េចឲ្យល្អឲ្យចិញ្ចឹមកូនដោយតាមថែទាំអប់រំធ្វើម៉េចគាត់បំពេញកាតព្វកិច្ចជាឪពុកម្ដាយផងគាត់នឹងជាស្ថានភាពទូទៅដែលយើងបានឃើញនៅក្នុងសហគមន៍ផងពួកយើងផ្ទាល់ហើយចង់មកដូចបងណាលីននិយាយមិនអញ្ចឹងចង់ឲ្យកូនទៅរៀនចឹងប៉ុន្តែដោយឡែកយ៉ាងណាក៏ដោយគឺមានបញ្ហាខ្ទាស់ជាច្រើនដែលបកអត់អាចឲ្យដៃគូបងប្អូនអ្នកស្រឡាញ់ភេទដូចគ្នាយើងហ្នឹងបានស្មុំកូនពេញលេញបាទចាយ៉ាងម៉េចដែរលក្ខណៈគ្រួសារផងពួកគាត់វិញនោះចាគាត់មានស្ថានភាពយ៉ាងណាដែរបើយើងក៏លេចទៅមើលជីវភាពនិងការរស់នៅរបស់ពួកគាត់ណាចាបាទការបីបាច់ថែទាំកូនយ៉ាងណាដែរចាភាគច្រើនមានបញ្ហាប្រឈមទេបើគាត់អ្នកស្រឡាញ់ភេទដូចគ្នាអញ្ចឹងណាចាបាទបងជាការពិតយើងអត់អាចបង្កើតកូនបានអញ្ចឹងហើយបានយើងចង់ស្មុំកូនជាជាក់ស្ដែងក្នុងជីវភាពជាក់ស្ដែងមានបងប្អូនយើងមួយចំនួនគាត់យកក្មួយយកមកចិញ្ចឹមអញ្ចឹងទៅមើលថែទាំជាកូនជាចៅទំហំទឹកចិត្តដែលជាឪពុកម្ដាយឬក៏អាណាព្យាបាលអីហ្នឹងអញ្ចឹងគាត់អ្នកខ្លះគាត់ក៏ទៅស្មុំកូនជាក់ស្ដែងដោយករណីបងដាលីនអញ្ចឹងគាត់ទៅស្មុំកូនតាក់ទងជាមួយនឹងជាទិសដៅនឹងជាជីវភាពរាល់ថ្ងៃប្រចាំថ្ងៃតែក្នុងយើងមើលជ្រុងនៃផ្លូវច្បាប់វិញគឺអ្នកស្រឡាញ់ភេទដូចគ្នាអត់អាចស្មុំកូនបានទេហ្នឹងអញ្ចឹងហើយកន្លែងហ្នឹងដែលជាបញ្ហាខ្ទាស់សម្រាប់ពួកយើងហើយបានអត់អាចស្មុំកូនបានព្រោះដូចបងដាលីហៀបហប់ឯកសារនៅក្នុងគ្រួសារសភៅគ្រួសារអីគឺអត់មានដាក់គាត់ជាប្តីប្រពន្ធឬក៏ប្តីកន្លែងហ្នឹងដែលខ្ទាស់ហើយជាក់ស្ដែងដូចបងប្អូនយើងមួយចំនួនដែលគាត់បានមានកូនយកកូនយកមកចិញ្ចឹមដែលជាបែបប្រពៃណីបែបយើងហៅថាប្រពៃណីចុះព្រោះអត់ទាន់ក្រៅផ្លូវការឲ្យអត់បានទាន់ស្របច្បាប់អីក៏ដោយដាក់ជាប្អូនដាក់ជាអីចឹងទៅបងដាក់ជាប្អូនដាក់ជាអត់អាចមានតំណែងដូចទៅសេថាដាក់ជាកូនជាប៉ាឬក៏ម្ដាយបានទេបាទចាដោយសារតែយើងអត់ទាន់មានច្បាប់ស្មុំកូនដោយសារតែខ្ទាស់សំខាន់បំផុតដោយសារតែយើងអត់អាចមានច្បាប់អាពាហ៍ពិពាហ៍បានយើងអត់អាចចុះហត្ថស៊ីវិលយើងអីបានខ្ទាស់កន្លែងហ្នឹងអញ្ចឹងហើយបានធ្វើឲ្យដៃគូអ្នកស្រឡាញ់ភេទដូចគ្នាហ្នឹងអត់អាចទៅស្មុំកូនស្របច្បាប់បានពេញលេញបានចានៅក្នុងនេះតើគ្រួសារអ្នកស្រឡាញ់ភេទដូចគ្នាហ្នឹងគាត់ពេលដែលគាត់ស្មុំកូនគេហ្នឹងមានបញ្ជាក់អីទេជាទូទៅនៅក្នុងសមាគមសហគមន៍ឥន្ទនូណាតើគាត់មានចេញជាលិខិតអីចង់និយាយថាដឹងឮតែនៅក្នុងសហគមន៍យើងទេអត់មានទេឬក៏យ៉ាងណាចា៎បាទអរគុណបងសម្រាប់សំណួរហ្នឹងដូចយើងមើលឃើញស្ថានភាពជាក់ស្ដែងដែលក្នុងសហគមន៍របស់ពួកយើងដូចខ្ញុំលើកខាងដើមអញ្ចឹងថាមានស្មុំកូនឲ្យយកកូនយកមកចិញ្ចឹមយកក្មួយយកប្អូនយកចៅមើលថែអញ្ចឹងទៅជាបែប
ប្រពៃណីយើងនិយាយសាមញ្ញថាអត់ជាក្រៅផ្លូវការអត់មានការទទួលស្គាល់ដោយផ្លូវច្បាប់ពេញលេញទេហើយចឹងហើយបានវាជាសេចក្តីត្រូវការជាបញ្ហាជាក់ស្ដែងដោយករណីបងដាលីនចឹងគាត់ត្រូវការខំឈ្មោះធ្វើម៉េចដើម្បីឲ្យមានការស្មុំកូនឲ្យស្របច្បាប់នឹងអាចធ្វើទៅបានក្នុងលក្ខខណ្ឌដែលគាត់តែភាគីមួយខាងនៃដៃគូនឹងទៅស្មុំកូនដែលយើងហៅថាស្មុំកូនមិនពេញលេញស្មុំកូនធម្មតាស្មុំកូនធម្មតាបានន័យថាមានម្នាក់នៅក្នុងដៃគូនឹងដែលជាជាឪពុកក្តីឬក៏ជាម្ដាយក្តីនឹងអាចទៅធ្វើដំណើរការនឹងបានប៉ុន្តែដល់ឡែកវាអត់ស្ងប់វាអត់សុខព្រោះដោយសារតែកូនស្រឡាញ់បីបំអោបធូងចាំកន្លងញើសឈាមជាម៉ែជាបបពិសោធន៍ដែលខ្ញុំលឺណាហើយដល់ពេលទៅដាក់ប្អូនអាហ្នឹងដែលធ្វើឲ្យគាត់វាម៉ងសៅមិនទាល់ហើយមានកត្តាផ្សេងច្រើនទៀតដែលធ្វើឲ្យប៉ះពាល់ទៅដល់ឧត្តមប្រយោជន៍គ្រួសារទាំងមូលហើយនឹងកុមារផងដែរនឹងយើងអត់រាប់នៅអផលប្រយោជន៍ឬក៏ផលប៉ះពាល់ផ្សេងនៅក្នុងសង្គមគ្រួសារឡើយចាពួកអីបើយើងកលេចទៅមើលសមាគមអន្តនូធ្លាប់មានលិខិតថ្លែងចាសម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាអញ្ចឹងណាថាហេតុអីបានជាយើងមិនចូលរួមចំណែកចំណុចនឹងមួយទៀតនៅក្នុងការធ្វើយ៉ាងណាឲ្យពួកគាត់នៅពេលដែលពួកគាត់ស្មមកូនមកហាក់ដូចជាមានទំនុកចិត្តទោះបីជាគាត់អត់មានច្បាប់អាពាហ៍ពិពាហ៍ប៉ុន្តែគាត់មានសេចក្តីថ្លែងនឹងរួចទៅហើយអញ្ចឹងណានេះចំណុចនេះយើងគិតឃើញថាតើអាចទេបើសិនជាយើងមានលិខិតអីមួយសម្រាប់សមាគមយើងដូចលិខិតថ្លែងហ្នឹងតែសម្រាប់ពួកគាត់ជាអ្នកស្មមកូនចាបាទនៅក្នុងដំណើរការនៃការផ្លូវច្បាប់គឺយើងជាអ្នកស្រឡាញ់ភេទដូចគ្នាគឺអត់មានច្បាប់អាពាហ៍ពិពាហ៍ទទួលស្គាល់អញ្ចឹងហើយបានសេចក្តីត្រូវការបន្ទាន់ដែលធ្វើម៉េចបានដើម្បីឲ្យយើងមានភាពកក់ក្ដៅហើយមានការទទួលស្គាល់ដឹងឮគឺបងប្អូនសហគមន៍ផាប់យើងហ្នឹងបានដូចផ្ដើមពិភាក្សាគ្នាបង្កើតជាសេចក្តីថ្លែងតំណែងគ្រួសារតែក៏មានដែនកំណត់ដែរព្រោះសេចក្តីថ្លែងតំណែងគ្រួសារជាកិច្ចសន្យារបស់បុគ្គល2នាក់ហើយដែលបានរួមរស់កសាងជាគ្រួសារមើលថែគ្នានៅក្រោមដំបូលផ្ទះតែមួយហ្នឹងហើយបានឲ្យអាជ្ញាធរនៅក្នុងភូមិនៅក្នុងឃុំហ្នឹងគ្រាន់តែបានដឹងបានឮទេអញ្ចឹងអត់មានបានន័យថាមានដែនកំណត់សម្រាប់ឲ្យគាត់ប្រភេទអត់មានការថាមានសេចក្តីថ្លែងតំណែងហ្នឹងអាចវាមិនជាលិខិតដែលទទួលការជាផ្លូវច្បាប់ទេបាទចឹងហើយគាត់មានទាំងពីរនាក់មានទំនុកចិត្តគ្នាប៉ុន្តែយើងអាចយកអាហ្នឹងទៅយោងលិខិតហ្នឹងឬក៏សេចក្តីថ្លែងហ្នឹងទៅយោងក្នុងការដាក់បញ្ចូលកូនស្មមអីបានទេចំណុចនេះដែនកំណត់ផលលិខិតសេចក្តីថ្លែងតំណែងយើងអាចប្រើអញ្ចឹងបានព្រោះដោយសារតែសម្រាប់តែសហគមន៍យើងណាចានៅក្នុងយើងមានបងនៅក្នុងសហគមន៍យើងបានដៃគូផប់អ្នកស្រឡាញ់ភេទដូចគ្នានឹងគាត់បានចុះសេចក្តីថ្លែងណាដែលគាត់ត្រូវលក្ខខណ្ឌអីណាបងហ្នឹងហើយមានគាត់ដាក់មានភាពជាគ្រួសារអីហើយមានអាជ្ញាធរមកទទួលស្គាល់ដឹងឮគាត់ជួយធ្វើសាកសីអញ្ចឹងទៅតែនៅក្នុងមកកម្រិតទៀតដែលនិយាយពីរឿងថាប្រើលិខិតសេចក្តីថ្លែងតំណែងគ្រួសារហ្នឹងដើម្បីទៅស្មុំកូនឬក៏អីគឺអត់អាចបានបងហ្នឹងហើយចាអាជ្ញាធរអត់ទទួលស្គាល់ចំណុចនេះបាទព្រោះអាជ្ញាធរលោកមើលតែដឹងឃើញព្រោះឃើញដូចនៅក្នុងភូមិនៅក្នុងស្រុកដូចកូនដូចក្មួយអញ្ចឹងមើលទៅឃើញគាត់មើលឃើញនឹងភ្នែកហ្មងថាអូកសាងគ្រួសារផលអ្នកស្រឡាញ់ភេទដៃគ្នាគាត់អ្នកស្រឡាញ់ភេទដូចគ្នាគាត់រស់ស៊ីធ្វើការអីចិញ្ចឹមកូនដូចគេដូចឯងហើយអ្នកខ្លះគាត់ចិញ្ចឹមកូនបានល្អមែនតើដែលគាត់មើលឃើញភ្នែកអញ្ចឹងហើយគាត់ក៏ចង់ធ្វើប៉ុន្តែគាត់ក៏ខ្ទាស់ដែរបាទដែលគាត់អត់អាចធ្វើលើសពីអ្វីដែលច្បាប់បានដាក់ចែងកំណត់នៅក្នុងនោះចាបាទអរគុណរដ្ឋាដាលីនវិញចាដាលីនអាចចូលរួមចែករំលែកពីបទពិសោធន៍ក្នុងនាមអ្នកជាអ្នកស្រឡាញ់ភេទដូចគ្នាហ្នឹងថាតើបទពិសោធន៍នៃការចិញ្ចឹមកូនហ្នឹងយ៉ាងណាដែរនៅក្នុងស្ថានភាពគ្រួសាររបស់អ្នកស្រឡាញ់ភេទដូចគ្នានោះចាដាលីនចាបងសាអរគុណច្រើនអ្វីដែលជាបទពិសោធន៍របស់ខ្ញុំក៏អត់ខុសពីម្ដាយទូទៅដែលយើងមានក្តីស្រឡាញ់មានក្តីព្រួយបារម្ភហើយចង់ផ្ដល់នៅអ្វីដែលយើងអាចផ្ដល់ឲ្យគាត់ដូចទូទៅឬកូនអ្នក
ដែលផ្ទុយភេទដែលគាត់ទទួលបានអញ្ចឹងប៉ុន្តែអ្វីដែលខ្ញុំផ្ដល់ឲ្យគាត់អត់បានគឺពេលដែលខ្ញុំយកគាត់ទៅរៀនសាលាល្អទី1ហើយដូចជាការចាក់វ៉ាក់សាំងហ្នឹងគាត់ទទួលអត់បានខ្ញុំជាម្ដាយលក្ខណៈថាខ្ញុំនៅចំណុចមួយនោះទៀតដែលខ្ញុំអត់ទាន់ធ្វើឲ្យគាត់បានអញ្ចឹងណាបងចាហើយបើពិសោធន៍គាត់ដែលខ្ញុំមើលថែគាត់ឬមួយក៏ខ្ញុំព្រួយបារម្ភពីគាត់គឺមកដល់រហងៃហ្នឹងការខ្ញុំមើលថែគាត់ក្តៅគាត់ល្ងាគាត់ឈឺគឺពួកខ្ញុំមើលថែគាត់អត់បញ្ហាទេប៉ុន្តែពេលខ្ញុំនិយាយត្រឡប់ទៅវិញគឺនៅតែព្រួយបារម្ភមួយចំណុចដែលគាត់អត់មានច្បត់កណ្ដាលទាំងឯងបងចាដាលីនឃើញការពីខែមុនហ្នឹងគឺយើងបានហៅអ្នកស្រឡាញ់ភេទដូចគ្នាដែលគាត់ជាបុរសណាហើយចង់ដឹងពីលក្ខណៈនៃគ្រួសាររបស់អ្នកស្រឡាញ់ភេទដូចគ្នាជាស្ត្រីវិញថានៅពេលដែលខាងដាលីនស្មុំកូនមកចិញ្ចឹមអញ្ចឹងពេលហ្នឹងតើអារម្មណ៍របស់កូនឬក៏កូនកូនផងដាលីនណាតើគាត់ត្រូវហៅដាលីនថាយ៉ាងម៉េចយើងមានការបែងចែកដែរទេចាសូមអធិស្ឋានចាបងដោយសារថាខ្ញុំដើរតួជាម្ដាយអញ្ចឹងគាត់ហៅខ្ញុំម៉ាក់ចាសម្រាប់ប៉ាគាត់បដូរពី gender ពីស្ត្រីមកបុរសដោយសារតែការតុបតែងរបស់គាត់ធ្វើខ្លួនដូចបុរសអញ្ចឹងគាត់កាត់សក់គាត់ស្លៀកពាក់តែបុរសអញ្ចឹងអូនហេងហៅប្តីខ្ញុំថាប៉ាចាហើយដោយសារថាយើងអត់ទាន់បង្ហាញគាត់ដោយសារតែគាត់នៅអាយុតិចពេកនឹងទៅជានឹងគឺថាគាត់នឹងដឹងថាប៉ាគាត់នឹងជាអ្នកបដូរ gender ប៉ុន្តែចំណុចហ្នឹងខ្ញុំអត់បារម្ភទេគឺខ្ញុំអ្វីដែលខ្ញុំគិតខំរាល់ថ្ងៃគឺខ្ញុំធ្វើការប្រឹងប្រែងការតស៊ូមតិជាមួយនឹងសហគមន៍អ្នកនៅកន្លែងទីដូចគ្នានឹងគឺចង់ឲ្យគាត់បានសុខភាពមួយគាត់ជាប្រមាគាត់អត់ត្រូវការតែមានបានត្រូវការឯកសារអីទេប៉ុន្តែគាត់ត្រូវការតែសុខភាពរបស់គាត់មួយគឺគាត់ទទួលបានហ្នឹងអត្ថប្រយោជន៍របស់គាត់ដូចជាការចាក់វ៉ាក់សាំងឬមួយក៏ចុះឈ្មោះចូលរៀនអីចឹងគឺវាងាយស្រួលបងចាបើយើងនិយាយពីបទពិសោធន៍ការចិញ្ចឹមកូននេះក្នុងនាមជាអ្នកស្រឡាញ់ភេទដូចគ្នាអញ្ចឹងមានការលំបាកទេសម្រាប់ដាលីនចានៅពេលដែលយើងត្រូវការមើលថែទាំកូនត្រូវការចុះទៅធ្វើសកម្មភាពឬក៏ការងារឬក៏ការលីសែងអីធ្ងន់នោះចាព្រោះអីយើងជាស្ត្រីដូចគ្នានោះចាដាលីនឮទេចាដាលីនឮទេចាឡូចាឮទេដាលីនចាឮទេដាលីនចាអត់ចាសូមអធិស្ឋានដែរសូមក្រុមការងារជួយសម្រួលចារដ្ឋាវិញតើក្រុមអ្នកស្រឡាញ់ភេទដូចគ្នាហ្នឹងគាត់មានការទទួលស្គាល់ពីសង្គមដែរទេបើតាមការសង្កេតមើលមកបច្ចុប្បន្ននេះព្រោះអីយើងឃើញថាបច្ចុប្បន្ននេះសហគមន៍ឥន្ទនូបានចូលរួមផ្សព្វផ្សាយច្រើននៅតាមបណ្ដាញសារព័ត៌មានក៏ដូចជានៅតាមសហគមន៍នានាហើយទាំងនៅតាមអង្គការសង្គមស៊ីវិលអីផ្សេងហើយនឹងតាមក្រសួងអីឃើញមានការចូលរួមច្រើនប៉ុន្តែយើងសង្កេតឃើញយ៉ាងណាដែរចំពោះការចូលរួមពីអាជ្ញាធរវិញនោះចា៎បាទអរគុណបងសម្រាប់សំណួរដោយសារតែយើងធ្វើការជាមួយនឹងអាជ្ញាធរនៅមូលដ្ឋានជាពិសេសអ្នកដែលអាជ្ញាធរដែលគាត់នៅចិត្តបងប្អូនអ្នកស្រឡាញ់ភេទដូចគ្នាផ្ទាល់លោកពេលដែលរឿងមួយចំនួនថ្មីសម្រាប់លោកដែរលោកធ្វើការស្វែងយល់ដឹងពីបងប្អូនសហគមន៍យើងដែរនៅក្នុងពេលជាមួយប៉ុន្តែនៅខាងក្នុងហ្នឹងលោកមួយចំនួនគាត់បានទទួលយកបានសហការធ្វើការជាមួយហើយនឹងដោយខាងដើមខ្ញុំមិញលើកចឹងមានអ្នកមីងលោកពូមួយចំនួនគាត់ឃើញគាត់ចង់ជួយព្រោះគាត់មើលឃើញពីទឹកចិត្តទំហំស្ដីស្រឡាញ់ក្នុងភាពជាឪពុកជាម្ដាយដែលគាត់ខំប្រឹងចិញ្ចឹមកូនបីបងថ្នាក់ថ្នមហើយបំពេញកាតព្វកិច្ចអាហារកិច្ចទូនាទីជាម៉ែជាឪគេជាឪក្តៅប៉ុន្តែគាត់ថាស្អីដែលសំខាន់គឺគាត់ក៏មានដែនកំណត់ដែរព្រោះគាត់អាចធ្វើអីដែលលើសពី
cô ca được có chụp đặt nó không nâng kịp xét tẹt tôn cho mùi nâng hướng ca ôi mong côn sọp cho bạp nâng bạn đòi lại chẳng hay bạn nâng ở nhà thò mù là than mà chừng nún lục ban xã hạ ca thơ ca cho mùi dương được miền bên đại dương thua cách son tần nhiệt tóc môn gì bị bánh ha hay sự đây thời ca phò bóng ôn xã cùng những lục là môn gì là màu chạy lại bị bọc bị sao chỉ cả nó vọt về đại bị chia bừa rót nhẹ sành phết đôi kia từ rô lý khất nam được có cả nạt này chỉ bị xe hướng smom côn hướng điệp cài chấn lục lực bị bọc bị sao nâng đại. Chà, miềnสาระสำคัญที่สำหรับการตัวสควอลปีอาญาโทหรือก็คางธนมูลธานสำหรับเนี่ยสลายเพชรโดยเคียนอุปสรรคเจียกวดปากจมหอออยเมียนโดยคางดันลินไอกวดเถกาเตะตรงนึงลิขิตสมบัติกลมหนาไอ้นั้นจ้ะสำหรับยื่นมีสาระสำคัญจังหนาได้จ้ะบ่าก้นบองแสบสมนัววิสสำคัญครั้งมันเต้นสมัยปูอาญาทอดโดยเฉพาะปุกมาได้ตีปีพอยืงจังในขนมมูลธานจังบ่ขนมเนียมเจียปุกมาได้การตัดตัวสกอร์การเมื่อถ่ายดังลือนั่นคือวิสำคัญไปเถอะยืงเมียนเพียบเกาะดาวมาตองเตี้ยในขนมนั่งในเป็นแต่กวดขนาดในหมดดับหมดลือหมดควายควายจมูกยืงได้จ้ะก็ลองมาทลอบเมียนกาโจรวมประจุมไอจมูกพวกกวาดให้เมียนกาชลายตอบอย่างน่าได้เต้จ้ะพวกไอเคยโดยเจียคางสหกรมอันตนูเมียนกาเจอจริงหยอบได้แต่งธนาชีตตั้งธนามูลธานแต่ตรงจมูกนังคางอาญาโทนขนมกาโจรวมถวยอย่างน่าเอาพวกกวาดบานตัวสกอร์ดังลือปีเนี่ยสลายเพชรโดยนี้นะตาเมียนกาชลายตอบอย่างน่าได้จมพูจมหลดนี่จ้ะบาดบองอกุลกระลอกเมาในขนมธนกำรัดมูลธานในญาทอพุ่มคุ้มโลกบานมาโจรูมเป็นแต่ยังเพื่อสักการสลาไปเชียบการโยดดังปีสถิพอปุยืนให้กับโดยเจียกดโจรูมเพื่อเจียสะไซน้ำกาโชสักได้คลายแต่เนตโนมกดตัวโยสักได้คลายแต่เนตโนมกูซานุ่งโยตัดดันในขนมสลาคุ้มในสังกัดดำใบทาออกเปอร์เซ็นต์ประมาณใดกูกดจังมาโจชมกดอาจช่วยโจหอยบานให้เป็นได้ยังมีกิจสันตเนียในขนมกำรัดธนะในขนมนักจีนไอ้โดยสารแต่ยังบานจีนกระทรวงแปะปอนมาจนหนุนจีบเสแต่ตรงจมูกหนึ่งเหืองอาปีเปี๊ยเหืองสมองโกนพอปุยยืนนั่งเป็นกระทรวงมหาประเทศเป็นกระทรวงยุติธรรมเป็นคณะกรรมการสิทธิมนุษยกัมพูชีจังลูกกับบามาจูรวมประเภทซาเวทเงยใจอุ่นเลยบอกปีเสาเจ็ดได้แต่ก็ทลบจูปเตะจมูกหนึ่งบางปนเนี่ยสันนิษฐานเธอได้หกดอกไหลหน้าเธอไม่ดำไปเอาปุยยืนนั่งอย่างนั้นคืออ่อยบานทาตัวสกอตดังลือให้เมียนอาการจีบเสกคือตัวเหืองกระตาตังเหืองเพลชบับนั่งมองได้แทนยืนสมมโกนสอบชอดบานจ้ะจ้ะเอาก้นจ้ะยืนสมจูบดาลินสันจ้ะดาลินจังดังปีขนมเนียมจีสมัยจากเนี่ยสลายเพชรโดยนี้นะตาจีบอกโก้หรือครูซาเนี่ยสลายเพชรโดยนี้นั่งตาโยธาฉบับอภิเปียนั่งเมียนสระสำคัญไอ้คลาสำหรับสหกรมเนี่ยสลายเพชรโดยนี้โดยคางดาลินจังนะจ้ะลือเต้ดาลินจ้ะจ้าบ้องจ้าลือเต้จ้ะลือเต้ลือแต่ลือดักได้จ้ะตัวมาดองเรียบร้อยจ้ะจังดังท่าแหลกกันนะโดยดาลินจังจีเนี่ยสลายเพชรโดยคนี้หน้าตาโยธาฉบับเปียนั่งมีสาระสำคัญไอ้คลาสำหรับสหกรมเยิงจีเนี่ยสลายเพชรโดยคนี้นู้จ้ะจะบอกเอาคนคือเจฟีอัฐประยาวตัวเปียคือเพียนชาสำหรับผู้ย่อมใจชาทางบ้านเชียงมีตัวปีนั่งเป๊ะผู้ยมอันอาจช่วยสะพายหัวช้าเราไปเอาเมียเกิดหัวช้าผู้ยมอันอาจช่วยสะบอกกันนะไอโกนมาในบ้องจ้ะปัจจัยปัจจุบันดาลินมีนสิกได้ทลายตำแหน่งตำนองให้จ้ะจ้าบ้องจ้ะจังเมียนจำนวนไอ้ข้าได้กระทาสมบัติอภิเปียนั่งเมียนสระสำคัญบ่ยังใหญ่ปีสมบัติอภิเปียคือยังดับบานตายเพจปีเตะโบร้อนั่งสตรีจังนั้นนะให้จังยังจังบานจากบัดไว้ในขนมแหลกนะจีเนี่ยสลันเพชรด้วยเนี่ยนี่จ้ะขนมแหลกนะยมเนี่ยสลันเพชรด้วยนี้ก็โดยเจีย
បងប្អូនអ្នកឆ្លាញ់ភេទដូចគ្នាគឺគាត់ដឹងព្រោះថាបទពិសោធន៍ទៀតគឺយើងចង់បានតែសម្រាប់ប្រុសនិងស្ត្រីទេចាសម្រាប់អ្នកដែលឆ្លាញ់ភេទដូចគ្នាគឺពួកខ្ញុំមានតែធ្វើការទទួលសុំអង្វរទៅដល់រដ្ឋាភិបាលដើម្បីឲ្យគាត់មានហៅថាមានលក្ខណៈថាមានការយល់យកឬមួយក៏ដើម្បីឲ្យមានការចោទសម្បត្តិវិវាទឬមួយក៏សុភ័យគ្រួសារដើម្បីអ្នកដល់អ្នកដែលឆ្លាញ់ភេទដូចគ្នាអញ្ចឹងណាបងចាអរគុណដាលីនចារដ្ឋាវិញចុះខាងរកនឹងកំពុងធ្វើអីដើម្បីឲ្យអ្នកឆ្លាញ់ភេទដូចគ្នាហ្នឹងគាត់មានសមភាពនៅមុខច្បាប់អាពាហ៍ពិពាហ៍ត្រឹមត្រូវដែលតាមតម្រូវការពួកគាត់នោះចាបាទពួកយើងទាំងអស់គ្នានៅក្នុងរកជាសហគមន៍អ្នកឆ្លាញ់ភេទដូចគ្នាហ្នឹងរាល់ថ្ងៃយើងកំពុងតែសេចក្តីត្រូវការរបស់ពួកយើងគឺដូចបងដាលីនលើខាងដើមអញ្ចឹងគឺនៅពេលដែលយើងបានច្បាប់ការចូលតា server សតច្បាប់អញ្ចឹងការស្មុំកូនការផ្លាស់ប្ដូរអត្តសញ្ញាណ gender អីវានឹងទៅតាមក្រោយតាមហ្នឹងបាទហើយសប្តាហ៍ថ្ងៃនេះយើងដូចបងប្អូនឃើញខ្ញុំកំពុងនៅពាក់អាយុយើងធ្វើយុទ្ធនាការខ្ញុំទទួលយកដើម្បីយើងធ្វើទាំងណាយើងផ្សព្វផ្សាយយើងបញ្ជ្រាបការយល់ដឹងអំពីសហគមន៍អ្នកឆ្លាញ់ភេទដូចគ្នាយើងផងហើយយើងធ្វើម៉េចយើងឲ្យមានការទទួលស្គាល់ជាពិសេសខាងផ្នែកផ្លូវច្បាប់ធ្វើម៉េចឲ្យបង្កយ៉ាងណាឲ្យពួកយើងនឹងគឺបានមានទទួលបានច្បាប់អាពាហ៍ពិពាហ៍សមភាពអាពាហ៍ពិពាហ៍ស្របច្បាប់ដោយផ្អែកទៅលើតាមជាពិសេសគឺយើងមានអនុសាសន៍UPR ដែលយើងហៅកាត់ថា UPR គឺជាអនុសាសន៍ត្រួតពិនិត្យជាសកលតាមការកំណត់ហ្នឹងដែលរដ្ឋរបស់យើងលោកបានទទួលយកហើយលោកបានសន្យានឹងថាធ្វើម៉េចដើម្បីឲ្យទទួលយកពីរដ្ឋភាគីមួយចំនួនដែលបានផ្ដល់អនុសាសន៍មកឲ្យយើងដើម្បីធ្វើម៉េចឲ្យយើងបានទទួលសមច្បាប់សមភាពអាពាហ៍ពិពាហ៍ហ្នឹងចាមកដល់ឆ្នាំនេះ UPR ត្រូវបានរៀបចំជារបាយការណ៍បន្តទៀតហើយតែយើងមានអីវិវត្តថ្មីទេនៅក្នុងអនុសាសន៍កន្លងមករយៈពេល4ទៅ5ឆ្នាំដែលយើងធ្វើម្ដងនេះនៅក្នុង UPR នោះសម្រាប់អ្នកឆ្លាញ់ភេទដូចគ្នាណាចាបាទតកតងជាមួយនឹងការវិវត្តនឹងយើងមានដូចជាមានការកិច្ចសន្ទនាមានផ្ដោះផ្ដងជាមួយនឹងក្រសួងនិងភាគីដែលពាក់ព័ន្ធជាមួយនឹងតកតងជាមួយនឹងរបាយការណ៍ហ្នឹងហើយនឹងអនុសាសន៍ហ្នឹងហើយនឹងពេលដែលយើងពិភាក្សាយើងមានថាត្រូវគិតធ្វើអីឬក៏ចន្លោះណាទៀតដែលជាកិច្ចសន្ទនាផ្អែកទៅតាមអនុសាសន៍ដែលលោកទទួលយកខាងក្រសួងដែលពាក់ព័ន្ធហ្នឹងបានទទួលភ្លើងខៀវឬក៏ភ្លើងក្រហមដែរបើយើងនិយាយទៅលើអនុសាសន៍ហើយនឹងការអនុវត្តខាងស្ថាប័នដែលយើងបានធ្វើការកន្លងមកជាមួយគាត់ដើរតាមអនុសាសន៍នេះនោះចាបាទដោយបងប្អូនយើងកំពុងធ្វើចឹងយើងអត់ថាត្រូវទៅលុកទុកឆាំងបានភ្លាមទេព្រោះលោកក៏ត្រូវការគិតវែកញែកហើយពួកយើងដូចគ្នាពួកយើងក៏ដូចគ្នាដែរថាយើងចង់បានអីគេឲ្យប្រកបហើយនឹងយើងមានការសន្ទនាធ្វើម៉េចរកកលើសរកកន្លែងណាដែលយើងអាចធ្វើម៉េចដើម្បីឲ្យយើងអាចកែប្រែតាក់តែងច្បាប់ដែលធ្វើឲ្យបានទទួលឧត្តមប្រយោជន៍ផលបងប្អូនគ្រួសារអ្នកឆ្លាញ់ភេទដូចគ្នានឹងដែរហើយយើងសង្ឃឹមយើងនៅតែមានសង្ឃឹមហើយយើងនៅតែបន្តសហការធ្វើការជាមួយនឹងលោកពូអ្នកមីងអាជ្ញាធរហើយនឹងក្រសួងដែលពាក់ព័ន្ធបន្ថែមបន្តទៀតចាអរគុណរដ្ឋាខាងដាលីនវិញចាបងដាលីនមានជាសំណូមពរអីដែរទេចាសម្រាប់គ្រួសារអ្នកឆ្លាញ់ភេទដូចគ្នានោះចាបងសម្រាប់ខ្ញុំអ្នកដែលឆ្លាញ់ភេទដូចគ្នាខ្ញុំសូមសំណូមពរដល់នេះរដ្ឋាភិបាលចាដើម្បីយល់ថាសំណុំពរវាសំណុំពររបស់យើងមិនអាចធ្វើបានព្រាមភ្លាមទេប៉ុន្តែគាត់ថាជាការសំណុំពរគឺសំណុំពរដល់រដ្ឋាភិបាលឲ្យគាត់មានការងាយស្រួលនៅក្នុងឯកសារពួកខ្ញុំឬមួយក៏ជាពិសេសគឺសម្បកកណែតណាទៅដើម្បីឲ្យពួកខ្ញុំមានកម្លាំងចិត្តក្នុងការមើលថែទាំកូនរបស់ពួកនាងខ្ញុំហើយនឹងក៏សំណពរដល់ប្រជាពលរដ្ឋអ្នកដែលឆ្លាញ់អ្នកឆ្លាញ់ភេទទីគ្នានិងអ្នកដែលស្រីភេទហ្នឹងសូមបញ្ឈប់ការរើសអើងដល់ពួកខ្ញុំ
ចាអរគុណបងដាលីនចាចុះខាងរដ្ឋាវិញរដ្ឋាមានជាសំណុំពរឬក៏ជាការស្នើសុំអីទេសម្រាប់ឲ្យសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាហ្នឹងទទួលបានសម្ភារមុខច្បាប់ដូចអ្នកស្រឡាញ់ភេទផ្ទុយគ្នាដែរហ្នឹងចាអរគុណបងអត់ខុសអីពីបងដាលីនដែរព្រោះយើងជាសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាសេចក្តីត្រូវការបញ្ហារបស់យើងគឺដូចគ្នាយើងចង់បានធ្វើយ៉ាងណាយើងនៅតែបន្តអរគុណហើយនឹងត្រូវការការគ្រប់គ្រងបន្ថែមទៀតពីលោកដែលជាអាជ្ញាធរមូលដ្ឋាននៅថ្នាក់ក្រោមជាតិហ្នឹងភូមិឃុំសង្កាត់ឲ្យលោកចូលរួមគ្រប់គ្រងហើយនឹងចែកម្លែកពីបញ្ហាពីបទពិសោធន៍ដែលលោកជួបប្រទះបន្ថែមទៀតទៅដល់នៅក្នុងក៏កម្រិតមកដល់ថ្នាក់ជាតិដូចគ្នាដែរគឺសូមឲ្យមានលើកទឹកចិត្តឲ្យលោកបន្តសហការហើយយើងនឹងបន្តធ្វើការជាមួយគ្នាទៀតអំពីបញ្ហាហើយនឹងសេចក្តីត្រូវការជាពិសេសគឺឲ្យបានទទួលបានច្បាប់អាពាហ៍ពិពាហ៍សមភាពអាពាហ៍ពិពាហ៍ស្របច្បាប់សម្រាប់បងប្អូនអ្នកស្រឡាញ់ភេទដូចគ្នាយើងនឹងព្រោះធ្វើយ៉ាងណាជាពិសេសគឺរឿងស្មុំកូនហ្នឹងគឺដើម្បីឧត្តមប្រយោជន៍ផលកុមារហើយនិងផលគ្រួសារនៅក្នុងសង្គមយើងទាំងមូលដែរចាអរគុណរដ្ឋាចាអរគុណរដ្ឋាជាអ្នកសម្របសម្រួលផ្នែកចងក្រងសហគមន៍នៃសហគមន៍ឥន្ទនូកម្ពុជាហើយអរគុណទៅដល់បងដាលីនចាសូមជម្រាបលាបងដាលីនចាអរគុណសម្រាប់ការចូលរួមរបស់បងដាលីនជាសមាជិកសកម្មរបស់ឥន្ទនូសហគមន៍ឥន្ទនូនៅខាងខេត្តព្រះវិហារចាដែលបានចំណាយពេលវេលាចូលរួមនៅក្នុងកម្មវិធីយើងខណៈនេះចាអរគុណច្រើនសូមជម្រាបលាបងដាលីនហើយអរគុណទៅដល់ទស្សនិកជនក៏ដូចជាប្រិយមិត្តដែលបានតាមដាននៅទស្សនាកម្មវិធីសម្លេងសម្ភារ Gender យើងថ្ងៃនេះអរគុណក្រុមការងារដែលបានជួយសម្រួលរយៈពេល1ម៉ោងដោយសារពេលវេលារបស់កម្មវិធីយើងឈានមកដល់ពេលបញ្ចប់ទៅហើយចាពេលនេះនាងខ្ញុំផល្លារួមជាមួយវាគ្មិនក៏ដូចជាក្រុមការងារសូមអរគុណសូមជម្រាបលាមតិដែលបានបញ្ចេញនៅក្នុងកម្មវិធីនេះមិនឆ្លុះបញ្ចាំងពីទស្សនៈរបស់ម្ចាស់ជំនួយឡើយកម្មវិធីសម្លេងសមភាព Gender មានផ្សាយនៅរៀងរាល់ថ្ងៃសុក្រនិងចាក់ផ្សាយសារឡើងវិញនៅថ្ងៃអាទិត្យវេលាម៉ោង 11 ដល់ម៉ោង 12 ថ្ងៃត្រង់ឬស្ដាប់តាមរយៈវិទ្យុអ៊ីនធឺណិត www.sarikafm.com